ែនក្នុងប្រាំបានស្ដាំសំដីខំថាលាបងទៅឆ្ងាយគ្មានអារម្មណ៍សងស្រយក្នុងមិនអាចរួមលោកមីនឹងរូបឡើងជាជ្រូងហូររោចាំតែគឺបែកមិនអាចជាប់បានមាននរណាអាចខត់ក៏មិនយ៉ាជប់ញៀងធៀងលែងបងអោThank you.